បាទបងប្អូនថ្ងៃនេះយើងដល់ពេលរាត្រីហើយបាទយើងទៅនេះ anniversary សម្រាប់ខួបរបស់ក្រុមហ៊ុនចដាយន្តណាបាទពេលនេះគឺយើងចាប់ផ្ដើមដល់ពេលរាត្រីហើយឈានចូលដល់ពេលសប្បាយសប្បាយបាទគឺសប្បាយមែនតែនបាទនៅកពតលើកនេះគឺនៅរមណីយដ្ឋានគេបាទសប្បាយបងប្អូនបើយើងមានជាកាដូរង្វាន់កតាពេលសម្រាប់អ្នកដែលលេងហ្គេមឈ្នះចឹងណា បាទអ្នកដែលលេងហ្គេមឈ្នះគឺយើងមានមានជាកាបូបមានទុងតកកមានតាប់បៃមូសអីចឹងទៅមានអីផ្សេងផ្សេងជាច្រើនទៀតដែលយើងអត់ទាន់បានតាំងហើយនេះចាប់ដើមរៀងឡើងខ្លះខ្លះហើយបាទឡើងឆាកបដើបដើហើយសម្រាប់តារាចម្រៀងខាង band ខាងអីហ្នឹងគឺអត់បានឡើងច្រៀងទេបាទមួយយប់ហ្នឹងគឺអត់បានច្រៀងតែម្ដងតែក្រុមការងារហ្នឹងច្រៀងលង្វល់ពេញហ្នឹងបងប្អូនហើយទាំងមេទាំងកូនហ្នឹងបងប្អូនអូសប្បាយណាស់សប្បាយណាស់ មានគ្រប់បត់ខោចៅធានី5បត់អូលយលយមែនតើច្រៀងឡើងអ្នកចម្រៀងនៅវល់ឈរគ្មានបានច្រៀងទេព្រោះអត់មានបត់ច្រៀងខាងក្រុមការងារយើងនេះគឺច្រៀងអស់ហើយគាត់សបាយសបាយមែនតើសបាយតាំងពីក្រោមឆាករហូតដល់លើឆាកបងប្អូនហើយបាទមួយឆ្នាំមានម្ដងបាទធ្វើម្ដងសម្រាប់ដំណើរកំសាន្តបាទអីបាទបាទរំលយក្រុមការងារយើងរំលយ បាទអញ្ចឹងសប្បាយមែនតើអញ្ចឹងសង្ឃឹមថាយើងនឹងមានដំណើរកម្សាន្តបែបនេះដល់ទាំងអស់គ្នាទៀតជាមួយក្រុមការងារបងប្អូនបាទហើយអឺនេះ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 ចូលដល់វគ្គវគ្គកូនពូចម្ដងបងប្អូនអើយឡើងក្លុកពេញឆាកហ្នឹងហើយសម្រាប់ប៉ាប៉ាសុំទៅរំទៅទៅរំមែនដូចចិត្តអូក្លុកដល់កូនពៅបាទកូនស្រីអស់ទាស់របស់មិនធម្មតាអញ្ចឹងមិនថាហ្នឹងបងប្អូនហើយសប្បាយសប្បាយតាំងពី បាទក្មេងៗរហូតដល់មនុស្សធំហ្នឹងសប្បាយមែនតើហ្នឹងហ្នឹងបាទសប្បាយហើយនេះគឺនៅម្ដុំទឹកឈូបបាទ resort នេះនៅម្ដុំទឹកឈូយើងធ្វើកម្មវិធីបាទមានស្ទឹងមានអីជាប់ហ្នឹងគឺសប្បាយត្រជាក់ស្រាប់យប់ឡើងបាទហើយយើងមានការប្រគល់រង្វាន់ប្រគល់កាដូអនុស្សាវរីយ៍ដល់ថ្នាក់ដឹកនាំក៏ដូចជាបុគ្គលិកដែលមានស្នាដៃមួយចំនួនផងដែរថ្ងៃហ្នឹងបាទបងប្អូនបាទយើងសុទ្ធតែធ្វើកម្មវិធីគម្រប់ខួបផងលក្ខណៈដំណើរកំសាន្តរបស់ VI ផងបាទអានេះគឺដើរលេងដើរលេងអស់ពីចិត្តបាទសំខាន់ចាប់ឲ្យមកវិញតាមឡានគឺដូកកណែលពេញឡានស្វឹងដាក់តាមឡានក្រុងទៀតមិនធម្មតាទេក្រុមនេះបាទខ្លាំងមែនទែនបាទនេះគឺជាការប្រគល់នៅកាដូអនុស្សាវរីយ៍នៅពេលរាត្រីបន្ទាប់ពីការសបាយបានមួយផ្លែតហើយយើងក៏ប្រឈប់បាទយើងក៏ stop សិនដើម្បីចែកបាទជូនជាកាដូអនុស្សាវរីយ៍ដល់ថ្នាក់ដឹកនាំក៏ដូចជាបុគ្គលិករបស់យើងមួយចំនួនដែលមានស្នាដៃបាទហើយនេះគឺជាសកម្មភាពក៏ដូចជាបាទទស្សនភាពនៅខាងមុខឆាកនឹងការជួបជុំគ្នាជាមួយនឹងក្រុមការងារទាំងអស់គ្នាផងដែរបងប្អូនហើយគឺស្អាតទេសភាពស្អាតមែនទែនបាទអញ្ចឹងសង្ឃឹមថាថ្ងៃក្រោយឆ្នាំក្រោយនឹងទទួលបានកម្មវិធីនេះដំណើរកំសាន្តល្អប្រសើរដូចជាសប្បាយទាំងអស់គ្នាទៀតជម្រាបលាបងប្អូន។